ណាល់ត្រាំបានទំនាយអាកំបាំងដល់គួរឲ្យភ្ញាក់ផ្អើលមួយថាសហរដ្ឋអាមេរិកបានប្រើអាវុធសម្ងាត់ថ្មីមួយប្រភេទដើម្បីហែកមេចូលចាប់ខ្លួនប្រធានាធិបតីវេណេស៊ុយឡាលោកនីកូឡាស់ម៉ាឌូរ៉ូកាលពីថ្ងៃទី3ខែមករាឆ្នាំ2026ពីបទភាវរកម្មគ្រឿងញៀនឧបករណ៍នេះធ្វើឲ្យអង្គរៈរបស់លោកម៉ាឌូរ៉ូហូរឈាមតាមច្រមុះនិងក្អួតឈាមក្នុងបទសម្ភាសន៍ផ្ដាច់មុខជាមួយកាសែត The New York Post នៅសេតវិមាននាថ្ងៃទី24ខែមករាឆ្នាំ2026លោក Donald Trump បានហៅឈ្មោះអាវុធសម្ងាត់នេះថា Discombobulator ន័យត្រង់មានន័យថាឧបករណ៍បំបែកគ្រាប់បែកឬន័យធៀបឧបករណ៍បំបែកសត្រូវលោក Trump អះអាងថាឧបករណ៍នេះក៏បានធ្វើឲ្យប្រព័ន្ធការពារដែនអាកាសទាំងអស់នៅក្នុងទីក្រុងការ៉ាកាសមិនដំណើរការផងដែរលោក Trump និយាយថាវេណេស៊ុយឡាមានរ៉ុកកែតរបស់ចិននិងរុស្ស៊ីប៉ុន្តែពេលដែលពួកគេចុចប៊ូតុងបាញ់អត់មានរ៉ុកកែតហោះចេញសូម្បីមួយគ្រាប់លោក Trump មិនផ្ដល់ព័ត៌មានលម្អិតពីឧបករណ៍នេះច្រើនជាងនេះទេដោយលោកថាលោកមិនត្រូវបានអនុញ្ញាតឲ្យនិយាយអំពីវានោះឡើយទោះយ៉ាងណាការបញ្ជាក់របស់លោក Trump គឺស្របគ្នាទៅនឹងរបាយការណ៍ស្រាវជ្រាវនៅនឹងកន្លែងក្រោយប្រតិបត្តិការចាប់ខ្លួនលោកម៉ាឌូរ៉ូរបាយការណ៍នេះរកឃើញថាក្រុមឆ្មាំការពារលោកម៉ាឌូរ៉ូនៅយប់ថ្ងៃកើតហេតុត្រូវបានវាយប្រហារដោយអាវុធសូរស័ព្ទដែលមានហ្វ្រេកង់សំឡេងខ្ពស់បំផុតអង្គរៈម្នាក់និយាយថាពួកគេមានអារម្មណ៍ថាក្នុងខួរក្បាលរបស់ពួកគេមានអ្វីមួយយ៉ាងដែលកំពុងផ្ទុះពួកគេចាប់ផ្ដើមហូរឈាមតាមច្រមុះនិងខ្លះទៀតបានក្អួតឈាមហើយដួលដេកទៅលើដីភ្លាមមិនអាចកម្រើកបាន New York Post រាយការណ៍ថានេះគឺជារោគសញ្ញា Havana Syndrome ដែលផ្សារភ្ជាប់ជាមួយនឹងការរបួសខួរក្បាលតែមិនបានលើកឡើងពីបញ្ហាសិទ្ធិមនុស្សនោះទេបន្ទាប់មកពួកគេបានឃើញដ្រូនជាច្រើនឡោមព័ទ្ធពេញមេឃនិងក្រោយមកឧទ្ធម្ភាគចក្រប្រហែលជា8គ្រឿងដឹកកងកម្លាំងអាមេរិកប្រមាណ20នាក់ចូលដល់វិមានរបស់លោក Maduro ក្រៅពីអាវុធសម្ងាត់ថ្មីនេះមានអាវុធច្រើនប្រភេទទៀតដែលអាមេរិកប្រើក្នុងប្រតិបត្តិការនេះដូចជាយន្តហោះចម្បាំង F-22 និង F-35 ដ្រូនភ្នែកទិប RQ-170 Sentinel គ្រាប់បែកផ្ដាច់ភ្លើង BLU-114 និងយន្តហោះផ្ដាច់រ៉ាដា EA-18G Growler ជាដើមខ្ញុំរស់សុធាពី News Today NTTV